ក្តៅៗទៀតហើយស្ត្រីឡាយលក់ផលិតផល sexy ជ្រុលត្រូវសមត្ថកិច្ចកោះហៅបាត់ អស់លោកអ្នកនាងនិងប្រិយមិត្តដែលនិយមតាមដានព័ត៌មានជាទីមេត្រីនៃគណៈពេលនេះអ្នកខ្ញុំសូមលើកយកនៅព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវព្រឹត្តិការណ៍សង្គមជាមួយនឹងស្ត្រីលក់លេមម្នាក់ដែលត្រូវប៉ូលីសចាកោះហៅជាការពិតណាស់ថ្មីៗនេះមានការផ្ទុះការរិះគន់ពេញទំហឹងពីសំណាក់ប្រជាពលរដ្ឋជាច្រើននិងអ្នកនិយមលេងបណ្ដាញសង្គម Facebook ក្រៅពីដែរស្ត្រីឡាយលក់ផលិតផលអនឡាញម្នាក់ប្រើប្រាស់ការវិការជ្រុលហួសសីលធម៌និងកេរ្តិ៍ឈ្មោះរបស់ស្ត្រីខ្មែរនោះពេលនេះក៏ត្រូវបានសមត្ថកិច្ចកោះហៅដើម្បីសាកសួរនិងចាត់វិធានការគូបញ្ជាក់ផងដែរថានេះបើតាមការប្រាប់ឲ្យដឹងពីស្នងការនគរបាលរាជធានីភ្នំពេញបានរៀបរាប់ឲ្យដឹងថាសេចក្តីបកស្រាយបំភ្លឺរបស់ក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញស្ត្រីម្នាក់ឈ្មោះ
ត្រូវបានសមត្ថកិច្ចកោះហៅមកបំភ្លឺឲ្យសុំទោសជាសាធារណៈនិងធ្វើកិច្ចសន្យាដោយអនុវត្តតាមការណែនាំជាប្រចាំរបស់ថ្នាក់ដឹកនាំ ត្រូវមានវិធានការចំពោះបុគ្គលទាំងឡាយណាដែលឡាយលោកផលិតផលដោយគ្មានដោយបេះបង្ហាញភាពសិចស៊ីជ្រុលប្រើប្រាស់កាយវិការនិងសម្ដីអសីលធម៌ដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ស្ត្រីខ្មែរនៅថ្ងៃអង្គារទី 9 ខែកុម្ភៈឆ្នាំ 2021វេលាម៉ោង 14:00 នាទីសមត្ថកិច្ចជំនាញនៃការិយាល័យប្រឆាំងបទល្មើសបច្ចេកវិទ្យានៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការកោះហៅម្
យុ27ឆ្នាំជនជាតិខ្មែរសញ្ជាតិខ្មែរមុខរបរអ្នកលក់អនឡាញអាស្រ័យឋានបន្ទប់ជួលក្រុមទី5សង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញដែលបង្ហាញភាពសិចស៊ីជ្រុលហួសហេតុក្នុងការឡាយលក់ផលិតផលដោយបានទទួលស្គាល់អំពីកំហុសដែលខ្លួនបានធ្វើនិងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ស្ត្រីខ្មែរទូទៅម្ចាស់ករណីរូបនេះបានចូលខ្លួនមកទទួលស្គាល់កំហុសសំទោសជាសាធារណៈជាពិសេសស្ត្រីខ្មែរទូទៅនិងបានធ្វើកិច្ចសន្យាឈប់ធ្វើសកម្មភាពឡាយវីដេអូបញ្ចេញរូបភាពអះអាភែកាយវិការនិងពាក្យសម្ដីមិនសមរម្យទៀតហើយជាចុងបញ្ចប់ស្ត្រីចាស់ដែលមានឈ្មោះមឹងស្រីនួនបានសំណូមពរនិងសូមការអធិស្ឋានពីសំណាក់សមាជិកនិងប្រជាពលរដ្ឋខ្មែរគ្រប់រូបជាពិសេសស្ត្រីខ្មែរទាំងអស់ដែលបានឡាយបង្ហាញភាពស៊ីស៊ីជ្រុលបង្ហាញកាយវិការនិងប្រើប្រាស់សម្ដីអសិលធម៌ដែលជាទង្វើអាក្រក់និងសង្គមស្អប់ខ្ពើមបន្ទាប់ពីបានសារភាពទទួលស្គាល់កំហុសនិងធ្វើកិច្ចសន្យារួចសមាជិកក៏បានអនុញ្ញាតឲ្យស្ត្រីរូបនេះត្រឡប់ទៅលំនៅឋានវិញនៅម៉ោង 17:30 នាទីចាចេះនេះគឺជាការចាត់វិធានការមួយរបស់ស្នងការចាទៅលើស្ត្រីដែលលក់ចាដែលឡាយលក់ផលិតផលបង្ហាញនូវភាពសិចស៊ីជ្រុលក៏ដូចជាកាយវិការមិនសមរម្យនិងអពាកសម្ដីអសិលធម៌ផងដែរចាហើយយើងក៏ឃើញចាមានច្រើនចាមិនមែនមានតែមួយនោះទេចាអញ្ចឹងសង្ឃឹមថាសមាជិកនឹងអាចចាត់វិធានការទៅលើអ្នកលក់ចាអនឡាញគ្រប់រូបដែលតែងតែបង្ហាញនូវភាពសិចស៊ីនិងពាក្យសម្ដីកាយវិការមិនសមរម្យដើម្បីយកមកចាធ្វើការអប់រំទាំងអស់គ្នាដើម្បីឲ្យពួកគាត់មានការកែប្រែចាព្រោះកន្លងមកឃើញដូចជាការវាចកចឹងចាបានតែមួយឆាវមួយឆាវស្រាប់តែលេចចាវត្តមាននៅលើអនឡាញនឹងមកបន្តបន្ទាប់ជាមួយនឹងការបង្ហាញភាពសិចស៊ីពាក្យសម្ដីអសិលធម៌នៅលើបណ្ដាញសង្គមនៅតែមានជាបន្តបន្ទាប់ចាឬក៏បើសិនជាអាចថាដាក់ពិន័យចាអប់រំឲ្យដាក់ពិន័យជាថវិកាចំនួនប៉ុន្មានអញ្ចឹងទៅចាដើម្បីឲ្យគាត់កាន់តែខ្លាចរអានិងមានភាពរៀងចាងអញ្ចឹងមកគ្រាន់តែឲ្យមកចាសុំទោសឲ្យក៏រឹកខ្លួនត្រឡប់ទៅវិញយើងឃើញថាវានៅតែមានចាហេតុការណ៍បែបហ្នឹងគឺកើតមានជាបន្តបន្តទៀតនៅក្នុងសង្គមជាតិចាដូច្នេះជាចុងក្រោយក៏សូមសំណូមពរទៅដល់ចាអ្នកដែលរកស៊ីលក់នៅផលិតផលតាមអនឡាញទាំងអស់ចាសូមឲ្យរក្សានៅចាវប្បធម៌ប្រពៃណីទំនៀមទម្លាប់ដ៏ល្អផូរផង់របស់ខ្មែរជាវិញជាមួយនឹងការស្លៀកនៅសម្លៀកបំពាក់ដែលសិចស៊ីហួសហេតុជ្រុលជាពិសេសកាយវិការអះភែក៏ដូចជាពាក្យសម្ដីចាដែលមិនសមរម្យអសិលធម៌ចាសូមចូលរួមចាលុបបំបត្តិចោលទាំងអស់គ្នាដើម្បីសង្គមខ្មែរដ៏ផុសផង់របស់យើងចា៎នេះខ្ញុំសូមអញ្ជើញជាមួយនឹងព័ត៌មានរបស់យើងតែត្រឹមប៉ុណ្ណេះចា៎សូមបងប្អូនកុំភ្លេចចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតនៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា